ម្មវិធីនិវាយុវជនអាស៊ីអាគ្នេយ៍គឺជាកម្មវិធីដែលរៀបចំឡើងដោយរដ្ឋាភិបាលជប៉ុននៅក្នុងឆ្នាំ1974ដែលមានការចូលរួមយ៉ាងសកម្មពីបណ្ដាប្រទេសដែលជាសមាជិកអាស៊ាននៅក្នុងគោលបំណងប្រមូលផ្ដុំយុវជននៅក្នុងបណ្ដាប្រទេសនៅអាស៊ានឲ្យបានចូលរួមបង្ហាញអំពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់និងរដ្ឋចំណងមិត្តភាពរវាងយុវជននិងយុវជនកាលពីព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2016កន្លងទៅនេះលោកអុកញ៉ាវិជ្ជបណ្ឌិតគួចមេងលីស្ថាបនិកប្រធានក្រុមប្រឹក្សាពិបាលនិងជាអគ្គនាយកប្រតិបត្តិនៃក្រុមហ៊ុនមេងលីជេគួច Education បានជួបសម្ដែងសម្ដាលនិងផ្ដល់អនុសាសន៍ដល់ក្រុមសមាគមនាវាយុវជនអាស៊ីអាគ្នេយ៍កម្ពុជាលើកទី43ចំនួន26រូបនៅសាលសន្និសីទសៅសុកហួងនៅវិទ្យាស្ថានអន្តរជាតិអាមេរិកកាំងដើម្បីឲ្យយុវជនទាំងនោះត្រៀមខ្លួនចូលរួមនៅក្នុងកម្មវិធីនេះនៅថ្ងៃទី25ខែតុលាឆ្នាំ2016ខាងមុខថ្លែងក្នុងឱកាសនោះផងដែរលោកអុកញ៉ាវិជ្ជបណ្ឌិតគួចមេងលីបានមានប្រសាសន៍ថាដើម្បីឲ្យពេលក្មួយៗចូលរួមកម្មវិធីសមាគមនាវាយុវជនអាស៊ីអាគ្នេយ៍កម្ពុជាមានការគោរពស្រឡាញ់រាប់អានច្រើនទី1ត្រូវចេះទន់ភ្លន់និងរួសរាយរាក់ទាក់ទី2ត្រូវមានសាមគ្គីភាពមានន័យថាជួយជ្រោមជ្រែងគ្នាទៅវិញទៅមកទី3កុំឈ្លោះប្រកែកគ្នាព្រោះនាំឲ្យគេមើលមកថាវប្បធម៌ខ្មែរយើងគ្មានភាពថ្លៃថ្នូរទី4ត្រូវគោរពពេលវេលាឲ្យបានច្បាស់លាស់ទី5ត្រូវបង្ហាញពីអត្តសញ្ញាណខ្មែរវប្បធម៌ខ្មែរអរិយធម៌ខ្មែរពលគឺត្រូវមានភាពក្លាហានចេះជម្រាបសួរហើយពេលចាប់ដៃត្រូវឲ្យសុខប្រលាក់ឲ្យលឺទី6ពេលជួបនរណាម្នាក់ត្រូវចំណាយពេល5នាទីដើម្បីសួរសុខទុក្ខគេនិងស្វែងយល់ពីវប្បធម៌គេអរិយធម៌គេហើយពេលនិយាយជាមួយគេត្រូវសម្លឹងក្រសែភ្នែកឲ្យចំគេពិសេសគឺពេលនិយាយលាគ្នាត្រូវហៅឈ្មោះគេឲ្យចំឈ្មោះនោះទៅគេគិតថាយើងជាមនុស្សមើងម៉ាត់គួរឲ្យចង់រាប់អានទី7ក៏មានមោទនភាពចំពោះខ្លួនឯងជ្រុលពេកមានន័យថាកុំអួតប្រាប់គេថាយើងរៀន3សកលវិទ្យាល័យបើយើងប្រាប់គេបែបនេះច្បាស់ជាគេថាយើងជាមនុស្សល្ងង់មិនខានព្រោះស្រុកគេមិនមាននរណារៀនច្រើនសកលវិទ្យាល័យដូចស្រុកយើងទេលោកវៃវិសាលបេក្ខជននៃក្រុមសមាគមនាវាយុវជនអាស៊ីអាគ្នេយ៍កម្ពុជាបានសម្ដែងចំណាប់អារម្មណ៍ថាថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយខ្លាំងណាស់ដែលបានចូលរួមស្ដាប់អនុសាសន៍ល្អល្អពីលោកអុកញ៉ាវិជ្ជបណ្ឌិតគួចមេងលីហើយខ្ញុំរំពឹងទុកថានៅពេលដែលចូលរួមនៅក្នុងកម្មវិធីសមាគមនាវាយុវជនអាស៊ីអាគ្នេយ៍កម្ពុជាខ្ញុំនឹងទទួលបានចំណេះដឹងយ៉ាងច្រើនពីប្រទេសអាស៊ានទាំង10ក្នុងការចូលរួមនៅប្រទេសជប៉ុនខាងមុខនេះលោកបន្តថាការចូលរួមលើកនេះយើងមានការបង្ហាញរបាំប្រពៃណីខ្មែរនិងការសម្ដែងក្បាច់គុនល្បុក្កតោព្រមទាំងបង្ហាញចំណេះដឹងតាក់ទងទៅនឹងអាស៊ានផងដែរសូមជម្រាបជូនផងដែរពិធីសម្ដែងសម្ដាលជាមួយនឹងក្រុមសមាគមនាវាយុវជនអាស៊ីអាគ្នេយ៍កម្ពុជាលើកទី43នេះក៏មានការអញ្ជើញចូលរួមពីសំណាក់ថ្នាក់ដឹកនាំនិងបុគ្គលិកនៃក្រុមហ៊ុនមេលីជេគួច Education ផងដែរគួររំលឹកផងដែរថានេះគឺជាលើកទី9ហើយដែលលោកអុកញ៉ាវិជ្ជបណ្ឌិតគួចមេលីរៀបចំកម្មវិធីជួបសម្ដែងសម្ដាលនេះឡើងហើយលើកនេះផងដែរលោកអុកញ៉ាក៏បានឧបត្ថម្ភទឹកប្រាក់ចំនួន500ដុល្លារដល់ក្រុមសមាគមនាវាយុវជនអាស៊ីអាគ្នេយ៍កម្ពុជាព្រមទាំងមានការជូនវត្ថុអនុស្សាវរីយ៍ដល់យុវជនម្នាក់ម្នាក់មួយកញ្ចប់ផងដែរដាក់ក្នុងឡាន